សិកាវិទ្យាទំនើបទាំង11ដែលបានផ្លាស់ប្តូររបៀបរស់នៅរបស់មនុស្សទាំងស្រុងក្នុងរយៈពេល40ឆ្នាំចុងក្រោយ V active ជីវិតកាន់តែរីករាយកាន់តែរស់រវើមួយឆ្នាំ1993បណ្ដាញពិភពលោកឬ the world wide web ទោះបីជាថ្ងៃបង្កើតអ៊ីនធឺណិតផ្លូវការมันមានកាលបរិច្ឆេទច្បាស់លាស់ប៉ុន្តែវាបានបង្កើតឲ្យមានបណ្ដាញពិភពលោកដែលបង្កើតភាពងាយស្រួលសម្រាប់ការចូលប្រើព័ត៌មាននិងជំរុញឲ្យមានអ៊ីនធឺណិតតំណើបដោយដែលយើងប្រើប្រាស់តាំងពីថ្ងៃបច្ចេកាវិទ្យានេះត្រូវបានបង្កើតឡើងដោយអ្នកវិទ្យាសាស្ត្រជនជាតិអង់គ្លេសម្នាក់និងត្រូវបានដាក់ដំណើរការជាសាធារណៈនៅឆ្នាំ1993ក្រោយមកទើបមានការតំណាក់តំណងតាមអ៊ីនធឺណិត ពាណិជ្ជកម្មអេឡិចត្រូនិកក្នុងការចាត់បំពេញសេដ្ឋកិច្ចឌីជីថលទោះបីជាមានការវិវត្តយ៉ាងឆាប់រហ័សតាំងពីការបងកើតវិក្កយបត្រក៏ដោយក៏មនុស្សចំនួន2.6ពាន់លាននាក់នៅតែខ្វះខាតការប្រើប្រាស់អ៊ីនធឺណិតហើយប៉ារបាត់ឌីជីថលសកលត្រូវបានគេຈັດទុកថាជាអត្តភាពមួយដែលស្ថាប័នធំៗរបស់ពិភពលោកត្រូវកត់គូដអស្ញៃປີឆ្នាំ1997 Wi-Fi កាលិច្ចចេញនៅបច្ចេកការវិទ្យា Wi-Fi ដែលអាចប្រើជាសាធារណៈក្នុងឆ្នាំ1997បានផ្លាស់ប្តូររបៀបនៃការចូលប្រើអ៊ីនធឺណិតដោយមិនត្រូវការតភ្ជាប់បណ្តាញដោយប្រើខ្សែនោះឡើយបើគ្មាន Wi-Fi smartphone ការតភ្ជាប់អ៊ីនធឺណិតដែលយើងពឹងផ្អែកសពថ្ងៃនេះក៏មិនអាចកើតមានដែរគណៈបច្ចុប្បន្នបច្ចេកការវិទ្យានេះបានក្លាយជាផ្នែកមួយដែលមិនអាចខ្វះបានសម្រាប់ការតភ្ជាប់បណ្តាញសម័យទំនើប3ឆ្នាំ1998 Google តាមការដំណើរការ Google Search Engine ក្នុងឆ្នាំ1998ត្រូវបានគេសម្គាល់ថាជាការចាប់ផ្តើមនៃការស្វែងរកគេហទំព័រដ៏មានប្រសិទ្ធភាពបច្ចេកវិទ្យានេះបានផ្លាស់ប្តូររបៀបដែលមនុស្សនៅលើទូទាំងពិភពលោកចូលប្រើប្រាស់និងស្វែងរកព័ត៌មានតាមអ៊ីនធឺណិតសប្តាហ៍ថ្ងៃមានជម្រើសសម្រាប់ស្វែងជ្រាវព័ត៌មានជាច្រើនដូចជា Bing, Yahoo នឹងបៃឌូប៉ុន្តែ Google នៅតែជាទីពេញនិយមរបស់មនុស្សនៅជុំវិញពិភពលោក៤ឆ្នាំ2004ប្រព័ន្ធផ្សព្វផ្សាយសង្គមក្នុងរយៈពេល2ទសវត្សរ៍កន្លងមកនេះការកើនឡើងនៃបណ្ដាញទំនាក់ទំនងសង្គមនិងបណ្ដាញសង្គមបានក្របដណ្ដប់ទៅលើការទំនាក់ទំនងរបស់មនុស្សស្ទើរតែទាំងស្រុងក្នុងឆ្នាំ2004 MySpace បានក្លាយជាកេហាក់តម្ពលប្រព័ន្ធផ្សព្វផ្សាយសង្គមដំបូងគេដែលឈានទៅដល់អ្នកប្រើប្រាស់សកម្មប្រចាំខែ1លានអ្នកចាប់តាំងពីពេលនោះមកវេទិកាដូចជា Facebook, Instagram និង TikTok បាន ប្រកាសតម្លាភាពតំណងក្នុងអន្តរកម្មសង្គមដោយជំរញការភ្ជាប់សិទ្ធិកលនឹងការចែករំលែកព័ត៌មានក្នុងទំហំដល់ធំសម្បើម5ឆ្នាំ2007ទូរស័ព្ទជាង1ទស្សវត្សបន្តពី smartphone ដំបូងត្រូវបានដាក់ឲ្យប្រើប្រាស់ទូរស័ព្ទដែលអាចបំពាក់នៅបច្ចេកវិទ្យាទូរស័ព្ទឧបករណ៍ចាក់តន្ត្រីកាមេរ៉ានិងឧបករណ៍តំណភ្ជាប់អ៊ីនធឺណិតត្រូវបានបង្កើតឡើងការបង្កើតនេះបានកំណត់ស្តង់ដារថ្មីសម្រាប់ smartphone និងជំរញការនិយមការប្រើប្រាស់ smartphone ទូទាំងពិភពលោករហូតមកដល់ពេលបច្ចុប្បន្ននេះ 6ឆ្នាំ2009បច្ច័យកាវជា Big Quant មូលដ្ឋានគ្រឹះសម្រាប់ការទូទាត់តាម Digital ទំនើបត្រូវបានដាក់ឲ្យប្រើប្រាស់នៅចុងទស្សវត្សរ៍ឆ្នាំ1950ជាមួយនឹងការណែនាំនឹងដាក់ឲ្យប្រើប្រាស់ការឥណ្ឌាទីននិងឥណ្ឌបុនជាលើកដំបូងពន្តែការបង្កើត Big Quant ក្នុងឆ្នាំ2009បានកំណត់ដំណាក់កាលថ្មីមួយទៀតនៃប្រតិបត្តិការ Digital រូបិយប័ណ្ណ Digital វិមជ្ឈការដំបូងគេត្រូវបានគេស្គាល់ថា Bitcoin បានបង្កើតដំណរងថ្មីនៃប្រព័ន្ធទូទាត់ Digital ដែលដំណើរការដោយឯករាជ្យក្នុងប្រព័ន្ធធនគារបែបប្របេនីបច្ចេកវិទ្យា Bitcoin មិនត្រឹមតែមានអឥទ្ធិពលទៅលើការអភិវឌ្ឍរូបិយប័ណ្ណ Crypto ប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានជំរុញឲ្យមានការពិភាក្សាអំពីអនាគតនៃលុយក្នុងយុគសម័យ Digital ទៀតផងឆ្នាំ2014បច្ចេកវិទ្យា reality ឆ្នាំ2014គឺជាឆ្នាំដ៏សំខាន់ក្នុងការអភិវឌ្ឍ VR សម្រាប់កម្មវិធីពាណិជ្ជកម្មក្រុមហ៊ុន Meta បានទិញយកក្រុមហ៊ុន Oculus VR ក្នុងតម្លៃ2000លានដុល្លារហើយបានចាប់ផ្ដើមដំណើរការពិសោធន៍ VR ដែលមានគុណភាពខ្ពស់ដើម្បីឲ្យអ្នកប្រើប្រាស់អាចចូលដំណើរការបានបន្ទាប់មកក្រុមហ៊ុន Samsung និង Sony ក៏បានប្រកាសពីផលិតផល VR ហើយ Google បានបញ្ចេញ Cardbot ដែលជាឧបករណ៍មានតម្លៃទៀតនិងភ្ជាប់នៅក្នុង Smartphone របស់ខ្លួន 8ឆ្នាំ2015រថយន្តគ្មានមនុស្សបើករថយន្តគ្មានមនុស្សបើកបានក្លាយទៅជារឿងប៉ិនក្នុងរយៈពេល20ឆ្នាំបន្ទាប់ពីមានក្នុងរឿងប្រឡោមលោកប្រឌិតនៅឆ្នាំ2015ក្រុមហ៊ុន Tesla បានដាក់ឲ្យដំណើរការរថយន្ត autopilot ដែលអាចបើកបរដោយខ្លួនឯងបានដោយគ្មានមនុស្ស 9ឆ្នាំ2019បច្ចេកាយកម្មវិធីកុំព្យូទ័រ Quantum នៅក្នុងខែតុលាឆ្នាំ2019បច្ចេកាយកម្មវិធីកុំព្យូទ័រ Quantum ត្រូវបានលេចរូបរាងឡើងដោយសារការដោះស្រាយបញ្ហាស្មុកស្មាញបានលឿនជាងកុំព្យូទ័រដែលខ្លាំងបំផុតនៅលើពិភពលោកបច្ចេកាយកម្មវិធី Quantum អាចត្រូវបានប្រើនៅក្នុងកម្មវិធីជាច្រើននិងមានឥទ្ធិពលខ្លាំងនៅក្នុងក្របឧស្សាហកម្មទាំងអស់10ឆ្នាំ2020ជំនឿរាតត្បាត Covid-19 ជ euh, <l Jean> ំង <bulun> <len> ឺរាតត្បាតកូវីដ -19 បានពន្យារការផ្លាស់ប្តូរឌីជីថលលើមេតថាណដែលមិនធ្លាប់មានពីមុនមកដោយសារផលប៉ះពាល់នៃការរីករាលដាលនៃមេរោគនេះមនុស្សបានផ្លាស់ប្តូររបៀបរស់នៅជាច្រើនរួមចាប់តាំងពីការទំនាក់ទំនងរហូតដល់ការធ្វើការអំឡុងពេលនេះការបងការថ្មីនិងការប្រើប្រាស់បច្ចេកវិទ្យានៅទូទាំងពិភពលោកគឺសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការងារពីចម្ងាយការប្រជុំតាមវីដេអូនិង activities តាមបណ្ដាញអ៊ីនធឺណិតជាដើម11ឆ្នាំ2022បច្ចេកវិទ្យាបញ្ញាសបនិម្មិតឬហៅថា AI មែនតែនទៅបច្ចេកាវិទ្យាបញ្ញាសបតិមិត្ត AI បានកើតមានជាយូរមកហើយមានឧបករណ៍អេឡិកត្រូនិកជាច្រើនបានដំណើរការដោយតាមពុលបញ្ញាសបតិមិត្តរាប់ចាប់តាំងពីឧបករណ៍ក្នុងផ្ទះឆ្លាតវៃរហូតដល់ឧបករណ៍សំខាន់សំខាន់ក្នុងវិស័យកាងាទោះជាយ៉ាងណាក៏ដោយការលេចឡើងនៅបច្ចេកាវិទ្យានិងកម្មវិធីបញ្ញាសបតិមិត្តចំនួនថ្មីបានធ្វើឲ្យបច្ចេកាវិទ្យានេះកាន់តែមានការចាប់អារម្មណ៍ខ្លាំងនៅឆ្នាំ2022 we active ชีวิตกันเตរីរីกันเตរੂរវើ